Rương thông hỏi, miễn bông ốc nhà mà nè ổn trả cúng, rương cừu chúc chơi bàn prap oi lục phai vần á, đọ khuôn mình toán, phai vần á tỏ vinh bếp nì thả. Bông bông chỉ tí cửa bộ bàn, bông ốc nhà bất chứ khăn mẹn, càng nơi khăn cõi mà nút khổ. Hai bàn oi lục phai vần á đọ khuôn chân chia bần toán, chồng bùa rương rai xa này hà trái con. Chia bì xe, rương rai cừu chúc chơi còn bông tẻ, xì bộ bông kê hỏi, Ban, compong tay rib kumrong chok trop some bat kin in nino. Pepon chumun and crew chok jay mané. Da compong tay tuk or crack no lub and dank of netum nong some gum. Compong tay clay tay chip protein a botany kai chop around yang clang. Crew chok jay ni. Ban, yok propon kay hai. Chip is there. Rib chum kumrong chicham same saint tiet. Nung promin padang. The lur chun dong crew dai chis va mai. Da pon to niki pram chram or talk a bad time tiet pong. នៅក្នុងនោះផងដែរបន្ទាប់ពីប្អូនប្រុសតូឡាដែលជាជនរងគ្រោះបានស្នើឲ្យលោកផៃវណ្ណៈជួយរោគជុតិធនដោះស្រាយជួយផ្សព្វផ្សាយនៅក្នុងនោះផងដែរបន្ទាប់ពីលោកផៃវណ្ណៈកំរត់មកផ្សាយស្រាប់តែបងអុកញ៉ាបានខលទៅលោកផៃវណ្ណៈឲ្យបញ្ឈប់ធ្វើការផ្សាយរឿងនេះជាបន្ទាន់ហើយបើសិនជាមានការផ្សាយត្រូវតែមានគូភាគីទល់មុខគ្នាកាលពីម្សិលមិញនេះក្រោយពីមានការសាកសួរអស់ជាច្រើនម៉ោង នៅសាលាដំបងរាជធានីភ្នំពេញលោកប៊ុនដេសមីដែលគេស្គាល់ឈ្មោះនាមថាប៊ុនផាងគឺជាអ្នកជំនួញមួយរូបកំពុងលបិលលបាញនៅក្នុងបណ្ដាញទំនាក់ទំនងរឿងស្នេហាត្រីកោណជាមួយនឹងស្រីស្រស់ថៅកែហាងលក់សម្លៀកបំពាក់អនឡាញត្រូវបានចំណាក់តំណាងអាយកាឲ្យត្រឡប់ទៅផ្ទះវិញក្រោយពីរោគពុំឃើញមានប័ណ្ណល្មើសនោះលោកគឹមហុងលៀនព្រះរាជអាជ្ញារងអមសាលាដំបងនៃ អាយកាអមសាលាដំបងរាជធានីភ្នំពេញកាលពីពេលថ្ងៃសៅរ៍អាទិត្យដែលជាប្រចាំការជាប្រចាំនឹងជាអ្នកកាន់សំណុំរឿងរបស់លោកប៊ុនរស្មីហៅប៊ុនផាងនារសៀលថ្ងៃទី4ខែធ្នូឆ្នាំ2021កន្លងទៅបានបើកការស៊ើបសួរចំពោះជនសង្ស័យអរិយ្យពេលជាច្រើនម៉ោងរហូតស្ងាត់បន្តិចទើបត្រូវបានបញ្ចប់នោះ តែក្រោយពីបញ្ចប់ការសួរនាំរួចអស់ហើយជាច្រើនម៉ោងនៅសាលាដំបងរាជធានីភ្នំពេញរួចមកដោយរកឃើញរកពុំឃើញបទល្មើសតំណាងអាយកាបានអនុញ្ញាតឲ្យលោកគ្រូជុកជ័យប៊ុនផាងមានសេរីភាពឡើងវិញនៅផ្ទះតែសំណុំរឿងនៅតែបន្តនីតិវិធីពលគឺនឹងបើកការស៊ើបអង្កេតរួចចាក់បញ្ជូនទៅចៅក្រុមស៊ើបសួរ ទោះបីជាលោកគឹមសុខលៀនព្រះរាជអាជ្ញារងដឹងក្រោយពេលដែលអនុញ្ញាតឲ្យគ្រូជុកជ័យត្រឡប់ទៅផ្ទះវិញបន្ទាប់មកស្រាប់តែតំណាងអាយកាឲ្យលោកប៊ុនផាត្រឡប់ទៅផ្ទះវិញគេស្រាប់តែឃើញដើមបណ្ដឹងដែលដាក់ពាក្យបណ្ដឹងលោកប៊ុនផាគឺលោកជាច័ន្ទតូឡាដែលជាគូស្នេហ៍ដើមរបស់ថៅកែហាងសំលៀកបំពាក់អនឡាញនោះបានទៅពឹងពាក់ ឲ្យលោកផៃវណ្ណៈជួយបង្ហាញផ្លូវដោយលោកផៃវណ្ណៈបានសរសេររៀបរាប់ថាយប់នេះមានរឿងល្អមើលហើយអាណិតក្មួយប្រុសណាគេឆោតយកមនុស្សជាទីស្រឡាញ់បានហើយគេបង្គាប់ឲ្យខាងស្រីនឹងឲ្យយកលុយយកផ្ទះដែលជាកម្លាំងញើសឈាមរោគស៊ីរួមគ្នាពី 4 ទៅ 5 ឆ្នាំអស់ទៅទៀតហើយគេនឹងគម្រាមថាកំចង់លេងជាមួយនឹងគេគ្រូជោគជ័យគេមានខ្សែខ្នងធំៗនៅសាលាក្រុង នៅក្រសួងមហាផ្ទៃក្រសួងយុត្តិធម៌ពន្ធនាគារសតតែគ្នាគេទាំងអស់ក្មួយប្រុសនឹងភ័យពេកក៏មិនដឹងទៅទីណាទីបំផុតរត់មករកពូផៃវណ្ណៈឲ្យជួយបង្ហាញផ្លូវសូមរំចាំតាមដានទេសនាទាំងអស់គ្នាក្រោយពីលោកផៃវណ្ណៈបានបង្ហោះសាររួចមកក៏ទទួលបានសារពីបងអុកញ៉ាដោយនៅក្នុងនោះលោកផៃវណ្ណៈបានសរសេរថាបងអុកញ៉ាម្នាក់ទំនងជាមេរបស់គ្រូជុកជ័យ បានអន្តរាគមន៍មកខ្ញុំខ្ញុំនឹងប្រាប់ទៅវិញសូមដកខ្លួនថយកុំលូកដៃនៅក្នុងរឿងនេះខ្ញុំផ្សាយខ្ញុំមានការទទួលខុសត្រូវដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like